សម្តេចតេជោហ៊ុនសែននិងសម្តេចកិត្តិរដ្ឋបណ្ឌិតបានផ្តល់អំណោយជូនគ្រួសារសម្រាប់បានកូនភ្លោះ3នាក់គ្រួសារទី420សម្តេចតេជោហ៊ុនសែនប្រធានប្រសិទ្ធភាពនិងសម្តេចកិត្តិរដ្ឋបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាបានផ្តល់អំណោយជូនគ្រួសារសម្រាប់បានកូនភ្លោះ3ដែលជាគ្រួសារទី420អំណោយដែលសម្តេចតេជោនិងសម្តេចកិត្តិរដ្ឋបណ្ឌិតបានឧបត្ថម្ភជូនគ្រួសារសម្រាប់បានកូនភ្លោះ3នេះរួមមានថវិកា5លានរៀលអង្គ50គីឡូក្រាមទឹកដោះគោ2កេសធំស្ករស5គីឡូក្រាមសារុង2និងក្រមា2អំណោយប្រកបដោយធម៌សប្បុរសរបស់សម្តេចតេជោនិងសម្តេចកតេប្រិតបណ្ឌិតត្រូវបានលោកសេងទៀងនាយករងខត្តកាល័យសម្តេចមហាបពរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាយកទៅប្រគល់ជូនដល់គ្រួសារខាងលើនៅគេហដ្ឋានក្នុងភូមិថ្មីសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញកាលពីល្ងាចថ្ងៃទី5ខែកញ្ញាឆ្នាំ2024កូនភ្លោះ3ដែលទទួលអំណោយឧបត្ថម្ភរបស់សម្តេចតេជោនិងសម្តេចកតេប្រិតបណ្ឌិតជាកូនលើកដំបូងក្នុងគ្រួសារដែលមានឪពុកឈ្មោះផនសុខាអាយុ33ឆ្នាំម្តាយឈ្មោះច័ន្ទហេងអាយុ31ឆ្នាំអ្នកទាំងពីរមានមុខរបរជាបុគ្គលិកអគ្គិសនីកម្ពុជាកូនភ្លោះទាំង3នាក់ប្រុសម្នាក់ស្រី2នាក់បានសម្រាលនៅថ្ងៃទី5ខែសីហាឆ្នាំ2024នៅមន្ទីរពេទ្យកាលម៉ែតរាជធានីភ្នំពេញនៅចំពោះមុខគ្រួសារកូនភ្លោះ3នេះលោកសេងទៀងមានប្រសាសន៍នាំនៅការផ្ដាំផ្ញើសួរសុខទុក្ខដោយសេចក្តីនឹករលឹកយ៉ាងជ្រាលជ្រៅបំផុតពីសម្តេចតេជោនិងសម្តេចកតេប្រិតបណ្ឌិតជានិច្ចកាលសម្តេចទាំងទ្វេតែងតែនឹករលឹកចំពោះប្រជាពលរដ្ឋនៅគ្រប់ទីកន្លែងទាំងអស់ក្នុងប្រទេសកម្ពុជាលោកនាយករងមានប្រសាសន៍ឲ្យដឹងថាចាប់តាំងពីឆ្នាំ1999រហូតមកដល់បច្ចុប្បន្នពលរយៈពេលជាង25ឆ្នាំកន្លងមកនេះមានគ្រួសារសម្រាលកូនភ្លោះ3នាក់ឬ4នាក់ចំនួន420គ្រួសាររួចហើយបានទទួលអំណោយឧបត្ថម្ភដល់សប្បុរសធម៌ពីសម្តេចតេជោនិងសម្តេចកតេប្រិតបណ្ឌិតក្នុងការជួយទំនុកបំរុងដល់ការលំបាកខ្វះខាតក្នុងជីវភាពរស់នៅប្រចាំថ្ងៃជាពិសេសការចិញ្ចឹមបីបាច់កូនភ្លោះ3នាក់ត្រូវជាកូនកូននិងចៅចៅរបស់សម្តេចទាំងទ្វេនៅពេលឆ្លងទន្លេរួចលោកសេងទៀងបន្តថាជំនួយឧបត្ថម្ភទាំងអស់នេះមិនមែនជាអំណោយរបស់រាជរដ្ឋាភិបាលអំណោយរបស់កាកបាទក្រហមកម្ពុជាឬអំណោយរបស់គណបកដែលបម្រើឲ្យសកម្មភាពនយោបាយនោះទេផ្ទុយទៅវិញអំណោយទាំងអស់នេះគឺជាអំណោយទានកើតចេញពីទឹកចិត្តជ្រះថ្លាប្រកបដោយការគិតគូរខ្ពស់របស់សម្តេចតេជោនិងសម្តេចកតេប្រិតបណ្ឌិតដែលបានឆ្វេងយល់ពីការលំបាកពិតប្រាកដចំពោះប្រជាពលរដ្ឋដែលមានប្រសូតទារកភ្លោះ3ឬ4នាក់លោកសេងទៀងក៏បានណែនាំដល់ឪពុកម្ដាយនិងអាណាព្យាបាលកូនភ្លោះបន្តយកចិត្តតាមដានពីសុខភាពរបស់កូនឲ្យបានដិតដល់ពលប្រសិនបើកូនមានអាការៈអ្វីខុសពីប្រក្រតីសូមនាំទៅកាន់មណ្ឌលសុខភាពនៅចិត្តលំនៅឋានដើម្បីជួយសង្គ្រោះមិនត្រូវទុកកូនជួបគ្រោះថ្នាក់ដោយប្រកាន់ណាមួយឪពុកម្ដាយកូនភ្លោះ3នាក់នេះបានគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតជូនសម្តេចតេជោនិងសម្តេចកតេប្រិតបណ្ឌិតដែលតែងតែចាត់ទុកប្រជាពលរដ្ឋទីទាល់ក្រងាយរងគ្រោះគឺជាការលំបាកផ្ទាល់របស់សម្តេចទាំងទ្វេ
ជាពិសេសតែងកាត់គូដល់ការលំបាករបស់ពលរដ្ឋសម្រាប់បានកូនភ្លោះ3នាក់ឬ4នាក់ហើយចាត់ឲ្យតំណាងរបស់សម្ដេចនាំយកថវិកានិងសម្ភារៈដ៏មានតម្លៃចែកជូនផ្ទាល់ដៃដល់គ្រួសារសម្រាប់បានកូនភ្លោះ3នាក់ឬ4នាក់ដើម្បីជួយសម្រាលការលំបាកក្នុងការចិញ្ចឹមបីបាច់កូនឲ្យមានជីវិតរស់នៅនិងមានអនាគតល្អដោយពលរដ្ឋដទៃទៀតក្នុងសង្គម។